សមន្តាចក្រវាលេសុអត្រាកាចន្ទោទេវតាសទ្ធម្មាមុនិរិយាសាសនន្តោសាក្យមូលកទាំងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសទ្ធម្មជាធរអាចនាំឲ្យនៅសួគ៌នឹងព្រះនិព្វានរបស់ព្រះអនាវរណញាណនៃស្ដេចអ្នកប្រាជ្ញនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធស្សនវិសុទ្ធមគ្គវិសុទ្ធានណាងវិសុទ្ធិសម្បាបកញ្ចណាងធម្មចរិយាសង្ខាំងសតាំងសរសាណមាមិខ្ញុំប្រករណាសូមនមស្ការចំពោះប្រជញ្ញស្រីដ៏បរិសុទ្ធដែលដល់នៅសេចក្តីបរិសុទ្ធដល់ជនមិនបរិសុទ្ធទាំងឡាយផងចំពោះព្រះធម៌ផងចំពោះព្រះសង្ឃផងដោយសរសាគឺត្បូងអស់កាលមិនដាច់ខ្ញុំកណ្ណាសូមលើកអំពីបញ្ហាកម្មក្នុងថ្ងៃនេះលើកពីមេត្តាធម៌មេត្តាធម៌នៅក្នុងជីវិតសប្តាហ៍ថ្ងៃបុគ្គលក្នុងលោកត្រូវការមេត្តាធម៌ដើម្បីសេចក្តីសុខសេចក្តីចម្រើនរស់នៅសប្តាហ៍ថ្ងៃមេត្តាធម៌គឺសេចក្តីអាណិតអាសូរចំពោះអ្នកដតីក្រៅអំពីខ្លួនព្រោះថាបើគ្មានមេត្តាធម៌ទេគឺយើងនឹងមានពៀរកណ្ណាមានពៀមានកម្មពៀយើងចង់បំបត្តិនៅកម្មពៀនោះពៀត្រូវរំងាប់ដោយការមិនចងពៀការកាប់សម្លាប់គ្នាសម្កាប់សម្លាប់សត្វកាប់សម្លាប់គ្នាទៅវិញទៅមកទៅវិញទៅមកឈ្មោះថាជាការចងពៀព្រោះមិនថាព្រមមិនស្ម័គ្រមិនស្មោះត្រូវមានគំនុំបន្តពូជពាក្យនេះមានន័យថាចងពៀបន្តគ្នាសេចក្តីស្លាប់ក៏បន្តគ្នាស្លាប់ពីមួយទៅមួយគឺថាមិនចេះចប់នេះហើយគឺជាខ្សែនៃការចងពៀរនឹងជាពៀរវេរាចងពៀរនឹងគ្នាមកក៏មានន័យថាសម្លាប់បន្តគ្នាសម្លាប់បន្តពូជពីមួយទៅមួយមួយទៅមួយ
គិតថាបើអ្នកឯងថ្ងៃនេះសម្លាប់អញថ្ងៃក្រោយអញនឹងសម្លាប់ឯងវិញវាការគិតទុកជាមុនគិតទុកជាមុនឯងសម្លាប់គ្រួសារអញអញនឹងសម្លាប់គ្រួសារឯងវិញបើឯងសម្លាប់ឪពុកអញអញសម្លាប់ឪពុកឯងវិញឯងសម្លាប់ប្អូនអញអញនឹងសម្លាប់ប្អូនឯងវិញបងប្អូនឯងវិញឯងសម្លាប់ញាតិអញអញសម្លាប់ញាតិឯងវិញឯងសម្លាប់ឪពុកម្ដាយអញអញសម្លាប់ឪពុកម្ដាយឯងវិញគឺជាសម្លាប់តរហូតអស់ជីវិតចុងក្រោយបំផុតនៅតែនឹកឃើញនៅពេលដែលខ្លួនឯងស្លាប់ដែលខ្លួនឯងគ្មានសមត្ថភាពគ្មានកម្លាំងដើម្បីនឹងតតាំងប្រឆាំងទៅវិញតែគិតទៅក្នុងអនាគតជាតិនឹងតាមចងពៀរមិនឲ្យដាច់ទោះបីជាកើតជាតិណាណាគឺចងពៀរនឹងឯងតាមសម្រាប់ឯងរស់ជាតិគ្រប់គ្រប់ជាតិដូច្នេះពាក្យនេះជាវាជាតួវាជាតួវាជាខ្សែមួយសម្រាប់ចងនៅសេចក្តីស្លាប់ចងនៅការសម្លាប់ដែលមានការព្យាបាទជាហេតុនៃការសម្លាប់ព្យាបាទមានន័យថាគំនុំគំគួនចង់ឲ្យបុគ្គលនោះដីនោះនឹងស្លាប់វិនិច្ឆ័យហិនហោចដូច្នេះពាក្យនេះមានថាមិនចប់ទេចប់ទេពាក្យនេះមិនចប់តលតែសោះឡើយព្រោះតែមានកំហឹងកំគួននៅពេលដែលជួបប្រទះនៅលើខ្លួនវាជាហេតុអ្វីគឺថាជាហេតុអ្វីគឺថាមកអំពីចិត្តរបស់សត្វលោកมันព្រមចុះចាញ់มันព្រមដាក់ចុះមានអ្នកនៅมันព្រមដាក់ចុះនៅអញ្ញានៅតែចងទុកនៅតែគំរាមរហូតនៅពីនេះมันចេះចប់ទេបើគំនិតចង់សម្លាប់នៅតែមានសេចក្តីស្លាប់ក៏នៅតែបន្តស្លាប់វាមានជាធម្មតាក៏ប៉ុន្តែពាក្យនេះវាស្លាប់ដោយសារការកាប់សម្លាប់ការបាញ់បោះព្រោះចង់ចាញ់ឈ្នះប្រពុតបានថាពោលថាវាមានវាមានមិនចេះចប់ទៅតាមផ្លូវធម៌វាចងពៀរទៅបានដោយសារការមិនចងពៀរការមិនចងពៀរដោយការមិនចងពៀរមិនមានកំហឹងមានមេត្តាមានសេចក្តីមេត្តាតែមានមេត្តាធម៌ហើយទើបអាចនឹងចប់ទៅបាននៅក្នុងលោកនេះដែលអាចបញ្ចប់ពីទៅក្នុងលោកនេះបានលុះត្រាតែមានមេត្តាធម៌ម្នាក់ម្នាក់ត្រូវតាំងចិត្តលះនៅការមានអ្នក
គ្រប់បែបយ៉ាងដូច្នេះសូមកណាទាំងឡាយអាសាទុជនសប្បុរសទាំងអស់និយាយពីខាងដើមមកគឺថានាំគ្នាសិក្សាអំពីត្រៃសណ្ឋគមចម្រើនត្រៃសណ្ឋគមរក្សានៅសិលចម្រើននៅសិលសិក្សាអំពីអនាបាសតិជាអន្តរធម៌មួយដែលយើងត្រូវដឹងអំពីសេចក្តីចម្រើនមេត្តាក្តីអំពីរងាប់នៃពីក្តីគឺយើងត្រូវចម្រើនដោយមេត្តាសម្រាប់ខ្លួនយើងទុកមុនជាហេតុជាចម្បងធ្វើកំហឹងរបស់យើងនេះឲ្យអស់សិនដើម្បីផ្សាយមេត្តាដល់អ្នកផងដល់អ្នកដទៃកាលបើយើងជាបុគ្គលមិនខឹងមិនមានកំហឹងយើងអាចផ្សាយមេត្តាចិត្តដែលយើងមិនខឹងនោះទៅកាន់អ្នកដទៃបានជន់ដតីទាំងអស់ដែលមានសេចក្តីខឹងទាំងឡាយក៏ស្ងប់ងប់បាត់ទៅដោយសារសេចក្តីមិនខឹងរបស់ខ្លួនយើងត្រឡប់តការមិនខឹងរបស់ខ្លួនយើងផងព្រះសម្ដែងថាអាកោធេអកនិកោធៈបុគ្គលឈ្នះជន់មិនខឹងដោយចិត្តមិនខឹងមានតែមេត្តារបស់ខ្លួនទេដើម្បីបញ្ចប់នៃការខឹងរបស់អ្នកដទៃមានតែមេត្តាមួយទេដើម្បីបញ្ចប់របស់ខ្លួនចំពោះអ្នកដទៃធ្វើឲ្យសពសត្វទាំងអស់ដែលនៅក្នុងទីនេះក្តីសពសត្វទាំងអស់ដែលថិតនៅក្នុងទិសខាងកើតក្តីទិសអាគ្នេយ៍ក្តីទិសតៈសិនក្តីទិសនិរដីក្តីទិសបច្ចាំក្តីទិសពីយប់ក្តីទិសឧត្តរក្តីទិសអេសានក្តីទិសខាងលើទិសខាងក្រោមក្តីសពសត្វទាំងអស់ទាំង10ទិសដែលជាសត្វប្រកបដោយសេចក្តីខឹងដែលជាសត្វប្រកបដោយអំណាចសេចក្តីចង់មានត្រូវបានផ្សាយបានផ្សាយភ្ជាប់ជាមួយនឹងសេចក្តីល្ងងខ្លៅក៏កើតឡើងក្រោតខឹងព្រោះហេតុតែយុះព្រោះហេតុតែក្តីព្រោះហេតុតែអំណាចរបស់ចិត្តព្រោះហេតុតែកិត្តិយសគឺមានតែចម្រើនមេត្តាទេមេត្តានេះសាធុជនទាំងឡាយមានអានិសង្សដល់11យ៉ាងរបៀបដេកក៏ដេកស្រួលរបៀបដេកមិនធ្ងោមិនក្តៅក្រហាយហើយដេកលក់ស្រួលសុបិននិមិត្តក៏ឃើញល្អខ្មោចព្រាយបិសាចទាំងឡាយដែលជាអ្នកមកបៀតបៀននោះក៏ស្ងប់រងាប់ចិត្តទាំងអស់ឈប់បៀតបៀនមនុស្ស
មហាជនទាំងឡាយដែលមានចិត្តថ្នាំងថ្នាក់ក៏ចេះស្រឡាញ់គ្នារាប់អានគ្នារាប់គ្នាតទៅវិញទៅមកចោមរោមនៅក្តីមេត្តាទេវតាទាំងឡាយដែលឋិតនៅក្នុងទីវត្តអារាមនេះក្តីទេវតាទាំងឡាយដែលឋិតនៅភូមិឃុំខណ្ឌតំបន់ខេត្តក្រុងឋិតនៅប្រទេសនិងក្រៅប្រទេសក្នុងលោកទាំងអស់ទេវតាទាំងអស់ដែលមានចិត្តស្ងប់ក៏មានចិត្តស្វាមីភក្តិចំពោះពួកសត្វចូលមកណែបណិតចូលមកស្រឡាញ់រាប់អានសត្វលោកចូលមកអភិបាលសត្វលោកជាពិសេសអ្នកចម្រើនមេត្តានឹងឯងទោះជាកំភ្លើងទាំងឡាយក្តីដាវលំពេងទាំងឡាយក្តីឆ្នាំពឹសទាំងឡាយក្តីមិនមានឱកាសនឹងចូលនៅក្នុងការចម្រើនមេត្តាទេអាវុធត្រូវទម្លាក់ចុះកំភ្លើងត្រូវទម្លាក់កណ្ដុងចុះដាវលំពេងត្រូវដោតចុះចូលទៅក្នុងស្រោមយ៉ាងស្រួលឆ្នាំពឹសក៏វាមិនចេញពីកំប៉ុងនឹងដបដែរដូច្នេះអាវុធនោះដែលត្រូវប្រឡាយលោករបស់ទាំងនេះក៏ឋិតនៅឋិតទេត្រង់ដែលមិនកម្រើកដោយសារអីដោយសារការចម្រើនមេត្តាធម៌យ៉ាងទៀតអានិសង្សបរិសុទ្ធពណ៌សម្បុរកាយនេះចម្រើនមេត្តាធម៌តែមានពណ៌ស្អាតមានពន្លឺភ្លឺច្រាលព្រោះអំណាចនៃទឹកបរិសុទ្ធចិត្តរបស់បុគ្គលនោះមានចិត្តនឹងណោមិនរន្ធត់ញាប់ញ័រមិនក្រោតសតិរបស់បុគ្គលនោះកាន់នៅនឹងល្អមិនវង្វេងក្នុងពេលជាតិស្លាប់បុគ្គលអ្នកចម្រើនមេត្តាចិត្តចុតិទៅអំពីពេលលោកនេះទៅខាងមុខនឹងទៅកើតជាទេវតាដូចជាបុគ្គលស៊ីបាយហើយក៏ដេកលក់មួយបំពេចមិនពិបាកមិនឬបំរះជ្រៀលច្រាលជ្រួលជ្រៀលនៅជ្រួលជ្រើមបើមិនមានឱកាសធម៌ឧបការៈធម៌มันបានសម្រេចនិព្វានទេរមែងទៅកើតជាព្រហ្មលោកឬក៏ថាសិនជាមានឧបនិស័យហំហានចាស់ថ្លាអភិនិហាការកសាងដល់កម្រិតក៏រមែងចេញអំពីមេត្តាមកពិចារណានៅសង្ខារធម៌ក៏រមែងបែងចែកនៅភាវៈពិតនៅសង្ខារធម៌ហើយក៏រមែងឃើញបែងចែកក្នុងសង្ខារធម៌គួរឲ្យសង្វេគចិត្តនៃបុគ្គលនោះដល់ទៅកាសលឿនណាយធន់ទ្រាំចង្អៀតចង្អល់ក្នុងសង្ខារធម៌ហើយក៏រលាស់ចេញនៃសេចក្តីប្រកាន់សង្ខារធម៌ដោយស្រួលចិត្តបុគ្គលនោះមិនថានៅទៀតទីគឺស្ថិតនៅក្នុងទីស្ងប់ស្ងាត់
ដោយមិនមានការញាប់ញ័រចំពោះសង្ខារធម៌ដែលប្រែប្រួលរឿងមេត្តាធម៌តើចម្រើនយ៉ាងដូចម្តេចទៅត្រូវចម្រើនដោយអហង្សុខតោហោមិនិខតោនិទុក្ខតោសូមឲ្យខ្ញុំបានសេចក្តីសុខកុំបីមានទុក្ខឡើយឬក៏បះវិកម្មថាថាអវេរោអព្យាបច្ឆោអនិខោសុខៃអដ្ឋានាំងបរិរាមិសូមកុំឲ្យខ្ញុំមានវាកុំឲ្យខ្ញុំមានទុក្ខឲ្យមានតែសេចក្តីសុខតែម្យ៉ាងហើយរក្សាខ្លួនឲ្យបានយ៉ាងនេះតទៅរហូតនេះជាពាក្យដែលព្រះអង្គបានទូន្មានឲ្យយើងចងចាំរៀនទន្ទេញសូត្រសុំតែសេចក្តីសុខទុកទោសទាំងឡាយដែលបំរុងកើតឲ្យបោះវាជាឆ្ងាយទៅណាសូមឲ្យខ្លួនខ្ញុំបានសុខរួចផុតចាកទុកសូមអនុមោទនាសមុដ្ឋានសិលសិកសង្ខេបអនិច្ចាសម្បេសង្ខារាទុក្ខានត្តាចសង្ខតានិព្វានៈញេយៈបណ្ណតិអនត្តាអ៊ីតិណច្ឆយាបុទ្ធចន្តេអនុបនេបុទ្ធាតិចេអនុកតេទេសង្ឃសភិកមន្តានាំងនិមមតាំងអ្នកយេយតិសង្ខារទាំងពួងទាំងឡាយដែលបច្ច័យតតែងហើយជារបស់មិនទៀងផងជាទុក្ខផងជាអនត្តាផងនៅពៀននឹងបញ្ញត្តិក៏លោកវិនិច្ឆ័យថាជាអនត្តាធម៌ដែរការប្រពន្ធដូចជាប្រច័ណ្ឌមិនទាន់កើតឡើងការប្រពន្ធដូចជាព្រះអាទិត្យមិនទាន់ត្រាស់នៅឡើយនាមបញ្ញត្តិរបស់សភាអកតធទាំងឡាយនោះក៏មិនមានអ្នកណាអាចដឹងបានសូមអនុមោទនា